ថ្ងៃនេះទៅទិញអ្វីបានថែមយកមកតែលំហែគាត់តែឃើញទឹកមុខក៏ដឹងថាសុបាយចិត្តខ្លាំងមែនតើហ្មងដោយសារតែផ្ទះហើយឯងអញ្ចឹងយើងអាចយកអីវ៉ាន់ដាក់ចូលក្នុងផ្ទះបានហើយហើយថ្ងៃនេះផងដែរបងចាន់ថាក៏បានមកជួយដែរមុននឹងយើងទៅផ្ទះលំហែយើងក៏បានឆ្លៀតមករៀនព្រះអភិធម្មដែរដែលយើងរៀនជារៀងរាល់អាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យម៉ោង12ទៅដល់ម៉ោង2ថ្ងៃហើយចាប់ពីម៉ោង2រហូតដល់ម៉ោង4ខ្ញុំចូលរៀនបាលីផ្នែកមូលដ្ឋានគ្រឹះបើសិនជាបងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍ចង់រៀនដូចពួកខ្ញុំដែរបងប្អូនអ្នកគ្នាអាចឆាតទៅ page សាលាសម្រាប់ព័ត៌មានលម្អិតបន្ថែមពេលដែលរៀនចប់យើងក៏បានធ្វើដំណើរចេញមកហើយឈៀងចូលផ្សារឈូកដើម្បីទិញអ្វីអ្វីបន្ថែមមួយចំនួនយកទៅដាក់ផ្ទះលំហែសំខាន់បានមកជួបអ្នកលក់បងស្រីនឹងគាត់ចិត្តល្អហើយក៏រួសរាយខ្លាំងមែនតែនសម្រាប់បងប្អូនដែលគាត់បានមកផ្សារឈូកអីកុំភ្លេចឈៀងចូលទិញអ្វីនៅហាងគាត់ផងបងប្អូនអ្នកគ្នាចាំអត់មើលគូតឡានណាអ្វីឡើងពេញតែម្ដងអ្វីមួយចំនួនទិញថែមអ្វីមួយចំនួនយកមកពីផ្ទះដូចជាកង់ជាដើមទុកជីដាលេងពេលល្ងាចឡើងឬក៏ទៅទិញអ្វីអ្វីតិចតួចនៅចិត្តចិត្តផ្ទះបើសម្រាប់វ៉ាលីកអាវវិញដាក់មកធំធំតែម្ដងប្រមូលអាវមកចិត្តអស់ហើយបងប្អូនដល់គ្នាវីដេអូថ្ងៃនេះមកដល់ដីគឺពេលយប់ទេសភាពពេលយប់បង្ហាញជូនបងប្អូនដល់គ្នាម្ដងអាចដែរបង្ហាញពេលយប់ជាទូទៅចាប់ពីល្ងាចឡើងដល់រៀងយប់អីហ្នឹងលឿងសូឡាភ្លឺប្រងព្រាបជុំវិញដីតែម្ដងចាំមើលថ្ងៃណាថតបង្ហាញជូនបងប្អូនដល់គ្នាយាយទៅស្អាតណាទេសភាពពេលយប់ម្យ៉ាងពីពេលថ្ងៃដែរឥឡូវនេះចូលមកដល់ក្នុងផ្ទះវិញម្ដងយាយទៅមានភ្លើងមានទាំងហាលសំខាន់មានម៉ាស៊ីនត្រជាក់មួយមានទូរកកទៀតដល់ពេលដល់ខែត្រជាក់ធ្លាក់ខ្យល់អីហ្នឹងយើងមិនបើកទាំងហាលមិនបើកម៉ាស៊ីនត្រជាក់អីបើកតែប្រអួតហើយបន្ទាប់មកយើងបិទសំណាញ់ហ្នឹងទៅកុំឲ្យសត្វចូលគេងខ្យល់ធម្មជាតិតែម្ដងតោះឥឡូវយើងចូល review បន្ទប់គេងវិញម្ដងបន្ទប់គេងនេះយើងទៅអត់ទាន់បានរៀបចំអីហើយដូចបងប្អូនអ្នកគ្នាឃើញចឹងទូចមកល្មមសម្រាប់តែចូលគេងពេលយប់ឡើងឯងខ្ញុំធ្វើបន្ទប់ហ្នឹងសម្រាប់ពីរជំរើសឧទាហរណ៍ថាខែក្តៅអីចឹងអូដឹងចូលដេកនៅខាងក្រោមបន្ទប់ម៉ាស៊ីនត្រជាក់អីប៉ុន្តែដល់ពេលខែត្រជាក់ខែល្ងាធ្លាក់ខ្យល់អីដឹងតែសុំទៅបោះតង់នៅជាន់លើខ្យល់ធម្មជាតិហ្មងអូដឹងតែលហើយឯងឥឡូវនេះរៀបចំដាក់អ្វីអ្វានចុះហើយបន្ទប់មកយើងទៅរៀបចំពុកខួយខ្នើយម្ដងដើម្បីគេងយប់នឹងយប់នេះកែឆាយបន្ទប់ថ្មីម៉ាស៊ីនត្រជាក់ក៏ដូចជាពុកខែគេតាមតែឡើងរៀបចំហើយគេនៅផ្ទះលំហែជាមួយនឹងគេនៅម្ពិញអារម្មណ៍ខុសគ្នាមែនតែនហ្មងទោះគេក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ដូចគ្នាក៏ដោយហើយបើនិយាយពីផឹកឡើងវិញពេលដែលងើបពីគេញ៉ឹងឡើងស្រស់ស្រាយហ្មងបងប្អូនអរគ្នាងើបពីគេមកទាំងឈុតដេកយប់នឹងហ្មងអត់ទាន់បានងូតទឹកដោះថ្មីអីណាដើរមើលមេឃមើលផ្កាយមើលដំណាំដាំដុះចង់ដឹងថាតើដំណាំនីមួយនីមួយនឹងមានលូតលាស់ត្រួយចេញមកតិចតួចថ្មីអីទៀតនៅចឹងណានិយាយទៅគឺសុបាយដើរអត់មើលហ្មងហើយសំខាន់ណានៅនេះហ่าគេងភ្ញាក់លឿនលឿនមែនតែនហ្មងហើយអត់មានឈឺក្បាលវិលមុខអីណាងើបមកមានស្រស់ស្រាយថែមដោយបងប្អូនអ្នកគ្នាឃើញចឹងងើបមកអត់មានតន់សិតសក់សិតអីណាសក់ឡើងបាស់ជ្រងមកមើលមេឈើមើលថែយាយទៅដើមស្វាយនេះដាំបានមួយឆ្នាំហើយបងប្អូនអ្នកគ្នាវារៀងត្រេតដល់ទៅពេលវារៀងធំទៅវាយកទៅយកមកទៅក៏ខ្ញុំយកឈើគូបទប់ឲ្យយកខ្សែមកចងសង្ឃឹមថានឹងមានផ្លែឆាប់ឆាប់អរគុណច្រើនបងប្អូនអ្នកគ្នាជម្រាបលា